ជាមួយគ្នានេះដែរគឺធនាគារជាតិនៃកម្ពុជាក៏បានលើកទឹកចិត្តឲ្យបណ្ដាគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុបន្តផ្ដល់នៅការបើកគណនីសន្សំនិងសេវាហិរញ្ញវត្ថុដល់ MSMEs ធនាគារជាតិនៃកម្ពុជាបានចេញស្រាវជ្រាវណែនាំស្ដីពីការលើកទឹកចិត្តឲ្យគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុសម្រួលទៅដល់ការបើកគណនីសន្សំដែលសេវាហិរញ្ញវត្ថុជូនទៅដល់សហគ្រាសធនមីក្រូតូចនិងមធ្យម បុគ្គលស្វ័យនិយោជន៍ក្នុងគោលបំណងចូលរួមចំណាយអនុវត្តយុទ្ធសាស្ត្រជាតិស្តីពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឆ្នាំ2023-2026ព្រមទាំងជួយសម្រួលដល់ប្រតិបត្តិការទូទាត់ប្រាក់របស់សហគ្រាសមីក្រូតូចនិងមធ្យមនិងបុគ្គលស្វ័យនិយោជន៍ជាដើមជំនួយទៅនឹងការប្រើប្រាស់គណនីសន្សំនិងការផ្ដល់សេវាហិរញ្ញវត្ថុនេះធនាគារជាតិនៃកម្ពុជាបានណែនាំឲ្យគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុទាំងអស់អនុវត្តដោយខ
គ្គលស្វែងនយោបាយបំពេញបែបបទរដ្ឋបាលពេញលេញដើម្បីងាយស្រួលកំណត់អត្តសញ្ញាណតាមរយៈការប្រើការចុះបញ្ជីច្រកចិញ្ចោតែមួយនៃរដ្ឋបាលថ្នាក់ក្រោមជាតិដែលគណៈនៃនោះកំណត់បាននៅអត្តសញ្ញាណម្ចាស់អាជីវកម្មជាឯកតជនដោយផ្ទាល់សម្រួលដល់ការលើកទឹកចិត្តសហគ្រាសមីក្រូតូចនិងមធ្យមបុគ្គលស្វែងនយោជទទួលបានសេវាហិរញ្ញវត្ថុសម្រាប់ប្រតិបត្តិការអាជីវកម្មរបស់ខ្លួនហើយតទៅទៅនឹងបញ្ហាការបើកគណនីសន្សំការផ្ដល់ហិរញ្ញវត្ថុសេវាហិរញ្ញវត្ថុជូនដល់មីក្រូសហគ្រាសមីក្រូតូចនិងមធ្យមបុគ្គលស្វែងនយោជនេះគឺធនាគារជាតិនៃកម្ពុជាសូមឲ្យគ្រឹះស្ថានដែលផ្ដល់សេវាទាំងអស់ត្រូវគោរពតាមបទបញ្ញត្តិនិងច្បាប់នានាជាធរមាន